ជំរាបសួរនៅកូននឹងមកទាំងគ្នាអ្នកនាងរៀនមេរៀនទី1រឿងអ្នកតាឃ្លាំងមឿងនឹងរាជព្រះច័ន្ទរាជាគ្រិស្តសករាជ1500ពីប្រទេសខ្មែរស្ថិតនៅចំណុះប្រទេសសៀមពេលនោះស្ដេចសៀមបានបញ្ជូនបុត្រាមួយអង្គមកត្រួតត្រានគរខ្មែរដោយឈឺចាប់នឹងការជិះជាន់ឈ្លានពានរបស់សៀមព្រះច័ន្ទរាជាក៏សម្លាប់បុត្រានោះទៅព្រះចៅសៀមបានក្រោធយ៉ាងខ្លាំងក៏លើកទ័ពមកវាយក្រុងលង្វែកទ័ពសៀមបានគៀបប្រជាជនខ្មែរជាច្រើនអ្នកយកទៅស្រុកសៀមក្នុងនោះមានអ្នកម្នាងប៉ែននិងមេដំរីឈ្មោះជំទាវប៉ាល់បៃផងដែរក្រោយមកអ្នកម្នាងប្រសូតបានបុត្រមួយអង្គមាននាមថាឧទែនរីឯមេដំរីក៏កើតបានកូនមួយដែរថ្ងៃមួយឧទែនបានសុំមកដំរីបោសរោងដំរីដើម្បីរៀនវិជ្ជាខាងមកដំរីស្ដេចសៀមឃើញឧទែនឧស្សាហ៍ក៏ប្រទានងារជាអ្នកត្រួតត្រាភ្នាក់ងារខាងដំរីពេលធំឡើងកូនមេដំរីប៉ាល់បៃបានធ្វើជាទីនាងព្រះចៅសៀមថ្ងៃមួយស្រាប់តែវាចុះប្រេងព្រិចមកស្លាប់ឧទែនតាមចាប់ដំរីនោះបានតាំងពីពេលនោះមកពេលព្រះចៅសៀមបានប្រទានងារឧទែនថាជ័យជំនះអាយុ16ឆ្នាំជ័យជំនះបានប្រាឧបាយកលត្រឡប់មកសោយរាជ្យក្រុងខ្មែរវិញលុះមកដល់ស្រុកបាត់ដំបងអ្នកស្រុកនិងសេនាម្ចាស់ម្នាក់ឈ្មោះមឿងព្រមទាំងកូន4នាក់បានចូលមកថ្វាយខ្លួនជាសេនាស្ដេចសៀមដឹងក៏លើកទ័ពដេញតាមដោយពុំមានអាវុធបុរាណនិងសេនាមឿងបានធានាថាខ្លួនតតាំងនឹងសៀមដោយប្រើឧបាយកលចម្លែកមួយគឺហ៊ានប្តូរជីវិតដើម្បីទៅកេណ្ឌពលខ្មោចមកច្បាំងនឹងសៀមលោកបានបង្គាប់ឲ្យជីករណ្ដៅរួចដាក់ចម្រងលោកលោតចុះទៅក្នុងរណ្ដៅនោះរីឯប្រពន្ធនិងកូន2នាក់ទៅទៀតក៏លោតចុះតាមដែរលុះថ្ងៃពេញបូណ៌មីគេឮសន្ធឹកក៏ក្រើកមេឃក៏ក្រើកដីដូចបំណាំងសេនាមឿងមែនទ័ពខ្មោចបានដង្ហែជ័យអស្ចារ្យលើកទ័ពទៅឡោមព័ទ្ធបន្ទាយសត្រូវពួកទ័ពសៀមភ័យរន្ធត់នាំគ្នារត់ប្រះអាយុទ័ពសៀមបាក់បកខ្លាចទ័ពជ័យអស្ចារ្យក៏វិលត្រឡប់ទៅស្រុកវិញអស់ជ័យអស្ចារ្យឡើងគ្រងរាជ្យបន្ត
ពីព្រះបិតានិងឈ្មោះនឹងទទួលព្រះនាមថាព្រះជ័យស្តាជំរាបលាអ្នកគ្រូអរគុណអ្នកគ្រូ